សូមកថ្វាយអង្គនឹងដល់ព្រះខាសិកាព្រះអង្គគ្រូចារ្យសិកាគ្រប់ព្រះអង្គប្រសង្ឃគ្រប់ព្រះអង្គដែលបានគង់ជាអធិបតីក្នុងវត្តសង្គីរតនារាមហើយវត្តអាចារ្យគុមាចាស់ហើយចម្រើនពរយងអាចារ្យគណៈកម្មការយងប្រធានវត្តនិងពុទ្ធបរិស័ទទាំងអស់ក៏អរគុណគុំឈីមកអក្សរមកអញ្ចឹងណាហើយលេបតិចហើយសូមស្វាគមន៍ចំពោះទឹកចិត្តសទ្ធាជ្រះថ្លាមែនទែនតើមិនជានីតិធម្មទានអីគេកាន់តែសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះប្រតិតាធម្មទលីរបស់កងគ្រូចារតកាក្រុមវត្តនៅក្នុងរដ្ឋវ៉ាស៊ីនតោនស្ទេតនេះដែលអាត្មាសឹងពីយកនៅវត្តធម្មចក្រការាមហើយយកនេះមកសាននៅទីនេះមួយយកស្អាតបានត្រឡប់ទៅ San Francisco នៅ California ហើយក៏សบายចិត្តព្រោះមកទៅបានជួបប្រសងច្រើនអង្គទាំងប្រសងវណ្ណពីខ្មែរទាំងប្រសងដែលគង់នៅចិនត្រៃនៅសហរដ្ឋអាមេរិកនេះហើយក៏សូមឡើងមានព្រះអង្គគ្រូនិព្វានមកពីប្រទេសអូស្ត្រាលីផងនឹងគឺបានជុំគ្នាហើយមិនដឹងថាការជួបនេះការជួបបែបនេះហើយឆាន់បែបនេះរួមគ្នាបែបនេះមានប្រមាណដងទៀតទេមែនទេនេះហ្នឹងនេះជាបទសិក្សាមួយដែរបង្ហាញថាគ្រប់យ៉ាងទាំងអស់គឺមិននៅក្នុងអំណាចរបស់យើងទេមានមិនដែលមានការជួបណាដោយគ្មានការប្រាប់នោះឡើយគឺថាមានជួបហើយមានប្រាប់អញ្ចឹងមុននឹងប្រាប់មានប្រាប់នៅរស់ហើយនឹងប្រាប់លែងរស់វាមានពីរអញ្ចឹងបងអញ្ចឹងអាត្មាភាពគ្រាន់តែជម្រាបជូនថាមុននឹងប្រាប់គឺសូមឲ្យជាប់ទៅនៅជាមួយសេចក្តីល្អអំពើល្អគឺសេចក្តីល្អនេះមិនសាបសូន្យទេក្នុងធម៌ប្រពន្ធនឹងគឺថាតែត្រួតត្រងឲ្យយើងទៅកាន់សេចក្តីសុខទីដ៏ពុះពោះកើតទីកន្លែងណាឬក៏មិនតន់ទាំងលាចាកលោកប៉ុន្តែជីវិតយើងរស់នៅដែលប្រកបដោយគុណធម៌ប្រកបដោយសេចក្តីល្អនឹងរមែងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនទាំងប្រសងក៏ជាសេចក្តីសុខរបស់ប្រសងទាំងកុហកបាសោបាសិកាក៏មានសេចក្តីសុខរបស់កុហកបាសោបាសិកាទាំងនេះជាលើកទី2ហើយដែលស្មានមកកាន់វត្តសាមគ្គីរតនារាមតាកុមារចាស់ហើយព្រះគ្រូចារតកានិងប្រធានវត្តអាចារ្យគណៈកម្មការពុទ្ធបរិស័ទនៅទីនេះតែងតែផ្ដល់ពីកក់ក្ដៅហើយនឹងចូលរួមដោយមើលឃើញនៅវត្តអាត្មានៅឯខេត្តមន្ទីរមានជ័យនេះមានប្រសងច្រើនជាង200អង្គបច្ចុប្បន្ននេះបាទហើយរយៈពេល10ឆ្នាំនៃអាត្មាបានដឹកនាំបើយើងគិតមកដល់ម៉ោងនេះគឺមានតិចជាង1000អង្គទេដែលលោកទទួលបានការអប់រំហើយបន្តទៅសិក្សារៀនសូត្រថ្នាក់មធ្យមសិក្សាថ្នាក់ឧត្តមសិក្សាដែលជាធនធានមួយដ៏សំខាន់ដែលយើងគិតថាមានការអប់រំទៅមានការអភិវឌ្ឍអញ្ចឹងការអប់រំនេះជាវិស័យស្នូលស
សម្រាប់សង្គមជាតិរបស់យើងដូចនៅសហរដ្ឋអាមេរិកនៅប្រទេសមហាអំណាចមួយចំនួនលើពិភពលោកយើងឃើញថាប្រទេសគេរីកចម្រើនដោយសារភាសាវិស័យអប់រំវិស័យសុខាភិបាលវិស័យផ្សេងផ្សេងគឺល្អដែលធ្វើឲ្យជាប្រវត្តិមានការទទួលបាននៅចំណេះដឹងហើយធ្វើឲ្យសង្គមរបស់គេមានការគោរពច្បាប់មានការចម្រើនដោយវិស័យផ្សេងៗនេះគឺយើងមើលឃើញថាដោយសារការអប់រំខ្ពស់ដែលឡាយស្រុកយើងក៏យើងឃើញថាតាមយុទ្ធសាស្ត្រដែលញាតិញោមខ្នាតទានហើយអីទៅចឹងប្រសងនៅស្រុកខ្មែរអាត្មានៅតែកោតសរសើរថាខ្មែរយើងក្រមែនប៉ុន្តែរឿងទឹកចិត្តនេះមិនក្រទេមិនថាខ្មែរនៅស្រុកខ្មែរខ្មែរនៅស្រុកក្រៅគឺថាជាមួយប្រសងមួយជាមួយពុទ្ធសាសនានេះមួយគឺថាឲ្យទៅលើតំណែងជួបការលំបាកអីមួយគឺតែងតែស្គាល់គ្នាជ្រោមជ្រែងដើម្បីឲ្យប្រសងលោកមានសេចក្តីសុខដើម្បីឲ្យមានការរីកចម្រើននៅក្នុងប្រទេសរបស់ខ្លួននេះគឺជាទឹកចិត្តដ៏ល្អហើយក៏ជាការដើរតាមស្នាមព្រះយុគលបាទរបស់ពុទ្ធជាម្ចាស់ដែលព្រះអង្គតែងតែណែនាំឲ្យយើងមានការធ្វើទានឲ្យយើងរក្សាសីលឲ្យយើងចម្រើនផ្លូវចិត្តសមថកម្មដ្ឋានអញ្ចឹងខ្ញុំប្រកាសអាត្មាជាចុងក្រោយនេះសូមថ្លែងអរគុណដែលជ្រាបជ្រៅឲ្យគ្រាន់តែជំរាបជូនតែប៉ុណ្ណឹងថាមកមកលើកនេះគឺដូចតែលើកមុនអញ្ចឹងគឺមកថ្លែងគុណព្រះអង្គគ្រូគ្រប់ទីកន្លែងផងសុខសុខទុក្ខព្រះអង្គគ្រូប្រសងឲ្យនឹងសុខសុខទុក្ខញាតិញោមទាំងអស់ហើយក៏សប្បាយចិត្តបានឃើញពុទ្ធសាសនានៅលើទឹកដីសហរដ្ឋអាមេរិកឃើញព្រះសង្ឃឃើញវត្តអារាមឃើញរក្សាបាននៅទំនៀមទម្លាប់ប្រពៃណីនេះគឺជាការរក្សាបាននៅអត្តសញ្ញាណជាតិមួយដែលយើងបង្ហាញខ្លួនលើឆាកអន្តរជាតិហើយអាត្មានៅតែមានអារម្មណ៍រីករាយសប្បាយក្នុងនាមជាខ្មែរម្ដងហើយបានចូលរួមទោះបីមិនច្រើនប៉ុន្តែអាត្មាបានចូលរួមទីចាំប្រសងនៅប្រទេសកម្ពុជាចូលរួមកិច្ចការកសាងនូវសមិទ្ធផលនានាព្រះវិហារហើយញាតិញោមខ្លះនៅវត្តតំសេននេះក៏បានទៅចូលរួមបញ្ចប់ខណ្ឌសិមាដែររយៈពេល1ខែកាលពីឆ្នាំមុននេះចឹងឃើញថាការរៀបចំទាំងបរិស្ថានទាំងវត្តអារាមទាំងការសិក្សារៀនសូត្រនិយាយរួមទៅគឺថាគ្រប់វិស័យនៅទីនោះគឺទទួលបាននៅការគ្រប់គ្រងយ៉ាងពេញទំហឹងពីពុទ្ធបរិស័ទក្នុងប្រទេសនិងក្រៅប្រទេសអញ្ចឹងអាការដែលញាតិញោមជួយចូលរួមម្ដងម្កាលដែលតាមរយៈអាត្មាមកផ្ទាល់នេះក្តីឬក៏ផ្ញើទៅតាមរយៈញាតិញោមទៅផ្ទាល់ក្តីគឺជាការសម្រេចបាននៅភាពជោគជ័យពីពុទ្ធវត្តមួយកន្លែងមួយមិនអាចជោគជ័យដោយតួអង្គសំខាន់តែម្នាក់ទេគឺត្រូវតែមានការចូលរួមចំណាយពីនេះពីនោះអញ្ចឹងការចាត់ទុកថាការជោគជ័យលើវិស័យអប់រំនិងការចិញ្ចឹមប្រសងនៅវត្តប្រសាទសក្តាខ្ចាស់គឺបានពីការចូលរួមរបស់ពុទ្ធបរិស័ទគ្រប់ទីកន្លែងទាំងអស់អញ្ចឹងអាត្មាសូមថ្លែងអរគុណចំពោះញាតិញោមគ្រប់រូបហើយសូមបន់ប្រសងនៃការឡើងថ្ងៃនេះនិងថ្ងៃកន្លងទៅហើយក្តីសូមជូនបន់ដល់ញាតិញោមហើយសូមឲ្យញាតិញោមទាំងអស់ទទួលបានសុខភាពល្អសំខាន់ណាស់សុខភាពល្អ
ហើយនឹងបានជាបានស័យក្នុងបវរនៃពុទ្ធសាសនាទីបំផុតសូមឲ្យបានរួចផុតចាក់ទុកពលគឺបានសម្រាប់លើព្រះនិព្វានកំបីឃ្លៀងឃ្លាតខ្លាចជាប្រការដល់តែឡាយ